នៅសូមនមស្ការចំពោះគុណព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមនមស្ការចំពោះព្រះធេរានុត្រៈគ្រប់ព្រះអង្គហើយសូមចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានក្នុងការទស្សនាស្ដាប់នៅក្នុងវេលាគ្រាឱកាសនេះចឹងនៅក្នុងវេលាគ្រាឱកាសនេះខ្ញុំកណាអាត្មាភាពនឹងបានឆ្លើយនៅសំណួរដែលញាតិញោមពុទ្ធបរិស័ទបានសាកសួរជាពិសេសនៅក្នុងរដូវបុណ្យកាន់បិណ្ឌដែលញាតិញោមជាពុទ្ធបរិស័ទគាត់មានបញ្ហាឆ្ងល់ចង់សួរថានៅក្នុងបុណ្យកាន់បិណ្ឌហ្នឹងជាពិសេសគឺការមកប្រគេនចង្ហាន់ព្រះសង្ឃអញ្ចឹងគឺគាត់មានសំណួរសួរថាសូមលោកម្ចាស់មេត្តាឆ្លើយនៅសំណួរដែលគាត់បានសួរថាគាត់បានជើញមកវត្តហើយក៏ប៉ុន្តែបានប្រគេនចង្ហាន់លោកពុទ្ធិសទានរួចហើយប៉ុន្តែសំណួរគាត់សួរថាគាត់បានមកដល់វត្តហើយបានប្រគេនចង្ហាន់លោកអីរួចស្រេចហើយហើយស្រាប់តែលោកឬក៏អាចារ្យដូនជីហ្នឹងប្រាប់គាត់ថាឲ្យទៅរាប់បាត្រទៅទៅតើធ្វើអញ្ចឹងដើម្បីអ្វីពីព្រោះការដែលគាត់ប្រគេនចង្ហាន់ពុទ្ធិសបន់រួចហើយហើយចាំទៅរាប់បាត្រធ្វើអីទៀតធ្វើអញ្ចឹងដើម្បីអីអញ្ចឹងគឺមានចម្ងល់អញ្ចឹងគឺបញ្ហាហ្នឹងมันខ្លែកអីទេត្រង់ដែលថាញោមបានប្រគេនចង្ហាន់រួចទៅពិតមែនក៏ប៉ុន្តែញោមហ្នឹងបានប្រគេនលោកផ្ទាល់ដៃរួចហើយអញ្ចឹងក៏ជាការល្អហើយលោកប្រាប់ឲ្យញោមយកចង្ហាន់ហ្នឹងទៅរាប់បាត្រទៀតហ្នឹងដើម្បីឲ្យញោមនឹងមានឱកាសបានបំពេញបុណ្យជាពិសេសគឺដាក់បាត្រនឹងបន្តទៅទៀតអញ្ចឹងណាញាតិញោមហ្នឹងហើយដើម្បីអីថាឲ្យយើងបានប្រគេនចង្ហាន់លោករួចហើយយើងយកបាយនឹងទៅរាប់បាត្រនៅខាងក្រោមនៅកន្លែងដែលគេផ្ទេហើយកន្លែងនោះជាកន្លែងដែលគេផ្ទេសម្រាប់នៅវត្តដូចខ្ញុំកណាអាត្មាភាពគង់នៅវត្តនេះគឺរៀបចំអញ្ចឹងហ្នឹងហើយដឹកពុទ្ធបរិស័ទបានយកចង្ហាន់មកប្រគេនហើយហ្នឹងហើយពូនៅកន្លែងប្រគេនហ្នឹងវាឆ្ងាយបន្តិចដែរហើយប្រគេនរួចហើយគឺថាឲ្យគាត់ហ្នឹងយកចង្ហាន់ហ្នឹងទៅផ្ទេហើយរាប់បាត្រនៅទីនោះតែម្ដងហ្នឹងហើយហើយប្រគេនលោករួចលោកបាំងស្គលលោកអីរួចអញ្ចឹងមែនបងអាហ្នឹងដើម្បីងាយស្រួលដល់ពុទ្ធបរិស័ទថាបានប្រគេនហើយបានយកចង្ហាន់ហ្នឹងទៅរាប់បាត្រម្ដងទៀតហើយបើមានផ្កាឈូកមានការអីផ្សេងផ្សេងទៀតញាតិញោមពុទ្ធបរិស័ទមានឱកាសនឹងឲ្យចេញពីរបបាទៅយកផ្កាយកអីហ្នឹងទៅថ្វាយបូជាដល់ព្រះរតនត្រ័យមានព្រះពុទ្ធរូបដូចជាព្រះចេតិយព្រះពោធិព្រឹក្សដែលមាននៅព្រះពុទ្ធរូបដែលមាននៅកន្លែងគេគោរពបូជាហ្នឹងយើងអាចបូជាបានបន់ហ្នឹងមកតង់ទៀតអញ្ចឹងណាអញ្ចឹងប្រគេនលោករួចហើយគឺយើងយកបាយហ្នឹងទៅរាប់បាត្រទៀតក៏អត់អីដែរវាមិនមែនជារឿងនេះណាប្របាយយើងប្រគេនរួចមែនប៉ុន្តែលោកប្រាណថាឲ្យញោមហ្នឹងយកទៅដាក់បាត្រនៅទីនោះទៅវាមានកន្លែងផ្ទេផងអញ្ចឹងវាងាយស្រួលអញ្ចឹងណាបងហើយលោកក៏ទទួលចង្ហាន់ញាតិញោមពុទ្ធបរិស័ទជាបន្តទៀតជាពិសេសរដូវកាលបុណ្យកាន់បិណ្ឌហ្នឹងគឺអញ្ចឹងឯងណាมันមានបំណងអីផ្សេងទេនឹងរៀបចំឲ្យពុទ្ធបរិស័ទហ្នឹងងាយស្រួលព្រោះមួយឆ្នាំញាតិញោមពុទ្ធបរិស័ទ
ជួនកាលរដូវបន់កាន់បិណ្ឌហ្នឹងមានតែ15ថ្ងៃទេអ្នកញោមខ្លះគាត់រវល់ទៅមិនងាយបាននឹងដាក់បាតមិនងាយនឹងមកប្រគេនចង្ហាន់លោកទេអញ្ចឹងបានមកប្រគេនចង្ហាន់លោកហើយបានរាប់បាតទៅបងហ្នឹងហើយអាហ្នឹងវាជាការល្អតើក៏ពិតចង្ហាន់យើងដែលប្រគេនលោកនឹងឯងលោកក្រាន់ឲ្យញោមហ្នឹងយកចង្ហាន់ហ្នឹងទៅរាប់បាតនៅខាងក្រោមហើយកន្លែងហ្នឹងគឺមានកន្លែងផ្ទេហ្នឹងហើយមានសំឡមានអីហ្នឹងឲ្យញោមផ្ទេទៅហើយបាយហ្នឹងយើងយកទៅដាក់នៅបាតទៅហ្នឹងចឹងហើយបើញាតិញោមពុទ្ធបរិស័ទមិនចង់ដាក់ទេឲ្យគេផ្ទេស្រាច់តែម្ដងក៏អត់អីដែរហ្នឹងគឺសម្រាប់វត្តនៅក្នុងការដែលខ្ញុំគណៈអាត្មាភាពគង់នៅណាអាហ្នឹងគឺអញ្ចឹងសម្រាប់វត្តហ្នឹងហើយពុទ្ធបរិស័ទនៅវត្តផ្សេងទៀតក៏មិនខុសគ្នាអញ្ចឹងដែរបងគឺថាចង់ឲ្យញាតិញោមពុទ្ធបរិស័ទហ្នឹងមាននៅការងាយស្រួលក្នុងការប្រគេនចង្ហាន់លោករួចហើយយើងបានទៅបំពេញបន់បន្តទៀតដោយការរាប់បាតឬក៏យកផ្កាយកអីហ្នឹងទៅបូជាដល់ព្រះរតនត្រ័យតែអានឹងបានបន់ហ្នឹងក៏សល់ហ្នឹងបន្តទៅទៀតហើយមួយទៀតបងក៏មានសំណួរដែរនឹងសំណួរនៅតែសួរទោះបីជាខែណាឆ្នាំណាក៏នៅតែមានអ្នកសួរដែរក៏សួរថាពេលដែលយកចង្ហាន់មកវត្តហ្នឹងតើធ្វើបន់ឧទ្ទិសយ៉ាងម៉េចឲ្យបានដល់ដល់ពួកញាតិនឹងនៅតែសួរដដែលដដែលហ្នឹងមានសំណួរបញ្ហាហ្នឹងបងអញ្ចឹងខ្ញុំគណៈអាត្មាភាពក៏នឹងឆ្លើយជូនទៅជាពិសេសញាតិញោមពុទ្ធបរិស័ទបងប្អូនចាស់ប្រុសស្រីទាំងអស់ពោះដែលបានជួយមកទីវត្តអារាមហ្នឹងជាពិសេសល្អហើយយើងខ្មាស់ភិកច្រើនឃើញបងប្អូនក្មេងៗគាត់អញ្ជើញមកវត្តហ្នឹងជាច្រើនប៉ុន្តែបងខ្លះក៏គាត់យល់ដឹងអំពីការធ្វើអញ្ចឹងទៅបងខ្លះទៀតអត់បានដឹងទេគាត់មកដែរមកតាមគ្នាហ្នឹងហើយមានចង្ហាន់មានអីយកមកប្រគេនហ្នឹងតាមគ្នាបងហ្នឹងហើយតាមគ្នាច្រើនជាងតាមមិត្តភ័ក្តិអីចឹងណាហ្នឹងហើយប៉ុន្តែមិនយល់អត្តន័យអំពីប៉ុនហ្នឹងឯងអញ្ចឹងប៉ុនដែលយើងបានធ្វើហ្នឹងគឺល្អសម្រាប់បងប្អូនសម្រាប់យុវជនសម្រាប់អ្នកដែលជ្រះថ្លាក្នុងការធ្វើទៀនធ្វើសេចក្តីល្អហ្នឹងសំខាន់ណាស់បងអញ្ចឹងយើងមកវត្តអារាមយើងមកដល់យើងស្វែងរកនឹងប្រសងក៏ដូចជាដូនជីតាជីហ្នឹងដែលជារបៀបនៃការដែលយើងធ្វើបន់ឧទ្ទិសដល់ពពួកញាតិណាតែគួរធ្វើបន់យ៉ាងម៉េចដើម្បីដល់ពពួកញាតិគឺយើងរកប្រសងអ្នកមានសិលឧបាសកឧបាសិកាសិល5សិល8ឃើញទេនឹងឲ្យយើងមកយើងមានចង្ហាន់មានទៀនដែលយើងបានមកធ្វើហ្នឹងគឺថាយើងយកទៅប្រគេនលោកណាប្រគេនលោកហ្នឹងគឺចូលឲ្យចិត្តបងចូលហ្នឹងមិនមែនចូលដល់ចិត្តដល់ប៉ះលោកទេចូលទៅគឺថាត្រឹមតែមួយហាត់ជាអាមអញ្ចឹងទៅយើងអង្គុយមកល្មមបងកុំឆ្ងាយពេកឈូងឬក៏អោនទៅឆ្ងាយដើម្បីប្រគេនលោកឬក៏រុញទៅអាហ្នឹងមិនល្អទេអញ្ចឹងណានឹងដែលយើងធ្វើឲ្យបានត្រឹមត្រូវយើងចូលទៅក្នុងហត្តបាសឲ្យត្រឹមត្រូវទៅគឺមហັດមួយចំអាមនឹងយើងអង្គុយប៉ុណ្ណឹងហើយយើងរៀបនឹងឯងទឹកសតរៀបចានស្រាក់ឬក៏រៀបអីចឹងទៅមកល្មមចឹងយើងអាចចូលប្រគេនបានកុំឲ្យរុញហើយកុំឲ្យបោះណាទៀនហ្នឹងចឹងយើងចូលថ្វាយទៀនប្រគេនដល់ពិភពសង្ឃហ្នឹងដោយសេចក្តីគោរពចំហត្តបាសនឹងឯងហើយយើងថ្វាយគុំតែម្ដងក៏បានដែរណាកុំឲ្យម្ដងប៉ុន្តែយើងថ្វាយគុំ3ដងទៅប៉ុន្តែយើងថ្វាយគុំតែម្ដងកុំឲ្យគ្រាន់តែថាមកលោកហើយយើងថ្វាយគុំម្ដងដល់ពេលរៀបប្រគិនថ្វាយគុំម្ដងទៀតអានឹងវាច្រើនដង
ចឹងយើងថ្វាយអង្គុំម្ដងហើយយើងរៀបចំចង្ហាន់វ៉ាន់ចូនអីចឹងទៅប្រគេនលោកហ្នឹងហើយប្រគេនលោករួចណាយើងចាំអត់ទឹះទៀនបើយើងចេះទឹះទៀនខ្លួនឯងអត់អីទេណាហ្នឹងពេលយើងប្រគេនលោករួចហើយលោកស្វាធ្យាយនៅធัวរួចហើយយើងចាប់ផ្ដើមអត់ទឹះទៀនណាហ្នឹងហើយអត់ទឹះទៀនបើយើងរៀនបែបក្នុងការពុទ្ធសាសនាហើយយើងរៀនអត់ទឹះទៀនដោយបានពោថាអ៊ីទៀងវោទៀនណាំងញាតិណាំងហោតោសុគតាហោតោញាតិយោទៀននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចុះអាហ្នឹងព្រោះហ្នឹងសម្រាប់បងប្អូនរៀនផងដែរទៅក្រែងលោថាអត់ចេះពាក្យអត់ទឹះទៀនហ្នឹងគាត់ទៅពោលពាក្យថាទៀននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចុះតែប៉ុណ្ណឹងក៏បានដែរណាមិនបាច់ចាំវែងឆ្ងាយនឹងហើយបើយើងចេះវែងឆ្ងាយទៀតក៏បានដែរហើយបើយើងអត់ចេះទេនឹងហើយយើងស្ដាប់អាចារ្យប៉ុន្តែភាគច្រើនគឺអាចារ្យគាត់នៅជាប្រចាំអញ្ចឹងយើងគុំប្រញាប់យើងគុំប្រញាប់ណាប្រគេនចង្ហាន់លោករួចហើយយើងនៅចាំអត់ទឹះទៀននឹងឲ្យរួចស្អាតចាំយើងយកចានស្រាក់ឬក៏យកចង្ហាន់ហ្នឹងទៅរាប់បាតឬក៏យកទៅផ្ទេទៅនឹងឲ្យចាស់ចាស់ហ្នឹងគាត់ផ្ទេចង្ហាន់ទៅហើយយើងយកស្រាក់របស់យើងទៅផ្ទះវិញឬក៏ប្រគេនលោករហូតប្រាប់ទៅតែខ្ញុំកណាអត់យកស្រាក់ហ្នឹងទៅវិញទេខ្ញុំកណាប្រគេនតែម្ដងអាហ្នឹងក៏អត់អីដែរអញ្ចឹងណាណាអញ្ចឹងគឺយើងតាំងចិត្តអត់ទឹះទៀនបើយើងចេះខ្លួនឯងនឹងពេលដែលប្រសងទទួលហើយលោកសោធរឲ្យយើងអត់ទឹះទៀនទៅហ្នឹងហើយខ្លួនឯងទៅហើយឬក៏ថាបើមានអាចារ្យហើយយើងចាំស្ដាប់អាចារ្យហ្នឹងហើយចាំពូតាមអាចារ្យទៅអាចារ្យដឹកនាំហើយតែសំខាន់យើងខ្លួនឯងជាកូនប្រុសស្រីហ្នឹងពេលដែលយើងប្រគេនឬក៏ជូនចាស់ចាស់អីហ្នឹងត្រូវអត់ទឹះទៀនដោយខ្លួនឯងអញ្ចឹងណាបងហ្នឹងហើយសំខាន់ណាហើយបើអាចារ្យនាំទៀតក៏ល្អដើម្បីកុំឲ្យយើងថាំងយើងអត់សូវចេះអញ្ចឹងយើងពោលតាមអាចារ្យទៅហើយយើងនឹកដល់ពពួកញាតិរបស់យើងដែលបានធ្វើមរណកាលទៅហ្នឹងហើយអញ្ចឹងសូមឲ្យពពួកញាតិហ្នឹងមកអនុមោទនាចំណែកទៀនហ្នឹងគឺយើងធ្វើឲ្យបានត្រឹមត្រូវនៅក្នុងរដូវកាលបន់ភ្ជុំបិណ្ឌនិងកាន់បិណ្ឌហ្នឹងអាហ្នឹងជារបៀបដែលយើងមកកាន់វត្តអារាមដើម្បីប្រគេនលោកហ្នឹងគឺសួរថាម៉េចធ្វើទៀនម៉េចឲ្យអត់ទឹះដល់ពពួកញាតិគឺធ្វើតាមហ្នឹងទៅបើហ្នឹងរឿងពពួកញាតិដល់មិនដល់ហ្នឹងស្រេចនៅលើញាតិយើងវិញ្ញាតិយើងហ្នឹងឯងបានកើតនៅក្នុងកំណើតប្រែតដែលមានទុកទោសស្រាលអាចអនុមោទនាបានគឺបានហើយតែបើធ្ងន់ទៅអាហ្នឹងយើងអត់ដឹងដែរណាហ្នឹងហើយវាមិនដឹងថាគាត់ទៅកើតនៅក្នុងទីណាឋានណាអញ្ចឹងយើងបទឹះហ្នឹងគឺចំណែកទៀនបានតែប្រែតតែម្យ៉ាងទេប្រែតដែលមានទុកទោសស្រាលដែលអាចអនុមោទនានៅចំណែកទៀនបានតែបើកំណើតផ្សេងផ្សេងទៀតអានោះគឺយើងមិនអាចអត់ទឹះបានទេដោយសត្វទេរឆានអីហ្នឹងឬក៏សត្វដែលមានទុកទោសដល់ជ្រៅហ្នឹងមិនអាចបទឹះបានទេអញ្ចឹងណាបងហើយយើងធ្វើទៅកុំឲ្យយើងគិតថាធ្វើបន់ហ្នឹងក្រែងលោអត់ដល់មេត្តាបិតាតែយើងធ្វើឲ្យគ្រប់ទួលនីតិបំពេញទួលនីតិរបស់យើងឲ្យបានល្អទៅយើងធ្វើទៅយើងអត់ទើឲ្យត្រឹមត្រូវទៅមួយហើយតែរឿងបានមិនបានមិនដល់យ៉ាងណាដល់គាត់អាហ្នឹងវាជារឿងរបស់គាត់ទេហ្នឹងហើយបើគាត់ដឹងទៅគាត់អាចអនុមោទនាបានទៅអាហ្នឹងអត់អីទេណាគាត់បានចំណាយទៀតហ្នឹងទៅហើយបើគាត់មិនបានទទួលទេសួរថាប៉ុនហ្នឹងវាទៅណាវាអត់ទៅណាទេ
គឺវាត្រឡប់មករកម្ចាស់របស់យើងនឹងឯងដែលយើងបានពេញបុណ្យពេញកុសលនោះគឺបាននៅសេចក្តីសុខមកខ្លួនឯងវិញអញ្ចឹងណាព្រោះអញ្ចឹងសមាភិបសូមឆ្លើយនៅសំណួរបញ្ហាប៉ុណ្ណឹងទេដោយមានចម្ងល់នៃពុទ្ធបរិស័ទដែលគាត់បានសាកសួររឿងដែលថាមកប្រគេនចង្ហាន់លោកហើយហេតុអីបានជាលោកនោះដេញឲ្យទៅរាប់បាតទៀតហ្នឹងហើយណាហើយមិនកលុកកលាក់ច្រើនទេអីអាហ្នឹងវាមិនអីទេណាលោកធ្វើនោះដើម្បីឲ្យពុទ្ធបរិស័ទនឹងបានចម្រើនបុណ្យកុសលបន្តហ្នឹងហើយប្រគេនមួយហើយយើងយកទៅរាប់បាតទៅវាមានទៅតោះខុសអីកើតបុណ្យកើតកុសលជ្រះថ្លាបន្តទៅទៀតអញ្ចឹងណាព្រោះវាអត់មានអីទេហើយបើយើងចង់ឲ្យគេផ្ទៀបទេក៏បានដែរវាមានតែហ្នឹងនៅវត្តអារាមហ្នឹងលោកស្រួលអញ្ចឹងទេវាអត់មានបញ្ហាអីលោកគិតថាទាញផលប្រយោជន៍អីពុយពុតបរស័តទៀតទេពុតបរស័តបានប្រគេនហើយលោកក៏មិនមែនបខំញាតញោមនឹងយកចង្ហាន់ថ្មីនឹងយកមករាប់បាតឯណាយកចង្ហាន់ដែលញាតញោមពុតបរស័តនឹងប្រគេននឹងយកទៅរាប់ទៀតទៅតែបើអត់មានពេលឱកាសទេឲ្យគេផ្ទេរតែម្ដងក៏អត់អីដែរអញ្ចឹងណាបងហ្នឹងគឺសម្រាប់នៅក្នុងវត្តដែលខ្ញុំកណាត្មាភិបគង់នៅហ្នឹងហើយហើយវត្តផ្សេងទៀតក៏មិនខុសគ្នាអញ្ចឹងដែរប៉ុណ្ណាគ្រាន់តែស្រួលអញ្ចឹងទៅជាមួយពុតបរស័តនឹងបានបនច្រើនហ្នឹងហើយហើយត្រង់ដែលថាធ្វើបន់មិនដើម្បីដល់ពួកញាតហ្នឹងគឺខ្ញុំកណ្ដាលស្មារតីបាននេះហើយយើងមកហ្នឹងត្រូវគុំបញ្ញេបញ្ញាពេកត្រូវធ្វើបន់ឧទ្ទិសហ្នឹងគឺថាចាំឧទ្ទិសទៀនជាមួយលោកអាចារ្យក៏បាននឹងឬក៏ថាយើងចេះហើយយើងឧទ្ទិសបន់ក៏បានដែរអាហ្នឹងហ៎ចាពុទ្ធបរិស័ទហ្នឹងឯងក៏លោកអាចារ្យរវល់អីយើងឧទ្ទិសទៀនខ្លួនឯងហ្មងហ្នឹងឯងប្រើភាសាថាទៀងវោទៀនណាំងញាតិណាំងហនតោសុខិតាហនតោញាតិយោទៀននេះចូលមានដល់ញាតិទាំងឡាយសូមញាតិទាំងឡាយបានដល់នៅសេចក្តីសុខចុះនឹងហើយយើងចេះទៅយ៉ាចេះយ៉ាងកេងអីទៀតក៏សូត្រយ៉ាងកេងអីទៀតទៅហើយបើអត់ចេះទេទៅប៉ុណ្្នឹងក៏បានដែរណាញាតិញោមពុតបរស័តហ្នឹងឯងអាហ្នឹងគឺជាការល្អហើយយើងថ្វាយគុំលោកហើយយើងយកស្រាក់យកចង្ហាន់ហ្នឹងចង្ហាន់នៅក្នុងស្រាក់ហ្នឹងយកទៅផ្ទេរយកអីទៅឲ្យដូនជីឬក៏ប្រសង់លោកគង់នៅទីហ្នឹងលោកមានកូនសិស្សអីហ្នឹងគឺលោកប្រើឲ្យផ្ទេរយ៉ាងណាហ្នឹងហើយញាតិញោមពុទ្ធបរិស័ទថ្វាយគុំលោកនឹងត្រឡប់មកផ្ទះវិញឬក៏នៅវត្តស្ដាប់ធម៌អីបន្តទៀតអាហ្នឹងស្រេចនឹងទឹកចិត្តនៃពុទ្ធបរិស័ទក៏លើស្មារតីគាត់តែឆ្លោយសំណួរប៉ុណ្្នឹងទេចឹងសូមបញ្ចប់នៅការឆ្លើយប៉ុណ្្នឹងហើយចឹងក៏សូមប្រម៉ែប្រមោនៅបុណ្យកុសលទាំងអស់ដែលកើតចេញពីធម្មទានក្តីហើយមេត្តាទានដែរប្រគេននឹងចែកជូនដល់ពុទ្ធបរិស័ទបងប្អូនប្រុសស្រីគ្រប់រូបទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងវេលាគ្នានេះសូមបុណ្យកុសលបានជាបច្ច័យរួចចាក់ទុកគ្រប់គ្នាណាសូមអនុមោទនា